ាបាទចេះអត់ចេះអីបាទចេះថៃអឺមិនចេះថៃគិតជាខ្មែរទេទៅទៀនណោទៀននៅទៀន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 យកអ្នកមួយទៅឲ្យធូបឲ្យធូបថ្វាយគំព្រះនេះព្រះនេះព្រះនៅបង្កកទៅទៀនបងប្អូននៅសន្តាគារបានមកទេThank you.
ជាទេសភាពនៅទីក្រុងបាងកក